អូនណាតិចទៀតបងទៅសាលាឃុំណា ចាបង លំដាប់តទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានសន្តិសុខសង្គម កាលពីថ្ងៃអាទិត្យកុមារីម្នាក់បានស្លាប់ដោយសារជំងឺផ្ដាសាយបាក់សីនៅក្នុងមន្ទីរពេទ្យបង្អែកខេត្តកំពង់ឆ្នាំងគ្រូពេទ្យជំនាញបានបញ្ជាក់ពីមូលហេតុនៃការចម្លងជំងឺផ្ដាសាយបាក់សីថាគឺដោយសារនាងបានប៉ះពាល់មាន់ដែលងាប់ដោយមិនបានលាងសម្អាតដៃនិងសាប៊ូនៅថ្ងៃដដែលនេះដែរកុមារាម្នាក់ទៀតនៅខេត្តតាកែវក៏បានស្លាប់ដោយសារជំងឺផ្ដាសាយបាក់សីដែរមូលហេតុនៃការឆ្លងជំងឺគឺដោយសារការបរិភោគមាន់ងាប់ដោយសារតែម្ដាយគេចម្អិនមិនបានឆ្អិនល្អហេតុនេះសូមបងប្អូនប្រជាពលរដ្ឋដែលកំពុងចិញ្ចឹមសត្វមាន់ទាទាំងអស់យកចិត្តទុកដាក់ការពារកូនចៅកុំឲ្យឆ្លងជំងឺផ្ដាសាយបាក់សី អូនបុផាអើយ ណា អេអានេះគឺងាប់តាំងពីម្សិលមិញហី យកមិញតាឲ្យលុយងាកមិញមក មួយស្អីគេ ឲ្យលុយយកទៅងាកមិញហ៎ តាមរៀលមកឲ្យបាត់ផង ហើយណាផងផងខ្លាំងសិននេះ សុំទោសបាច់ខ្លាំងឯមាន់ងាប់នឹងណែណែខ្ញុំមានអ្នកទិញហើយតាមគេមិនទិញនេះយល់គួរយល់ចិត្តហើយ អេប្រញាប់មកវិញមាន់ងាប់ក្រោយច្រើនណា គេមិនប្រញាប់មកមិនគេរកប្រញាប់ដែរនោះគេគិតទៅ អត់ឲ្យលុយឯងមែនជឿទៀតហេ បងមកផាហើយបងឯងយកមាន់ងាប់អស់ហ្នឹងទៅណា លក់ឲ្យលបងចក់យកទៅផ្សារទៅឲ្យម៉ួយមកកំឡែងនិយាយមួយបងទៅជួយរើបងទៀតនៅមាន់នឹងក្រោយងាប់ច្រើនមកហេថាមកស្រូតមកណែយកមួយពាក្យដាក់កន្ត្រកមកបងដាក់ឲ្យ បងដាក់ចុះសិនខ្ញុំសួរសិនវាម៉េចថាមាន់បងនឹងងាប់ដោយសារស្អីងាប់ដោយសារសត្វខំឬក៏ងាប់ដោយសារឈឺចេះសួរចឹងកើតមានដូចឆ្កែឆ្មាអីវាខំស្អីម្សិលមិញនឹងរស់ដើរឯងឲ្យស្វងស្រាប់តែឥឡូវមកងាប់ព្រុសអស់លីងណាកំឡៃសួរបងជួយប្រមូលឲ្យឆាប់ហើយលបងចាក់មកគេជីគាត់យកទៅទៀតទៅណែយកទៅឲ្យមក ឈប់ដាក់ចុះសិនមាន់បងងាប់ដល់មានមូលហេតុច្បាស់លាស់ទេអញ្ចឹងបងកុំទាន់អាប៉ះវាខ្លាចឆ្លងជំងឺផ្ដាសាយបាក់សីណាបងអូយតែខ្លាចជំងឺផ្ដាសាយបាក់សីបាក់សោយស្អីណាបើថាមិនយកមាន់ទាងាប់បែងពេញមកត្រង់យកទៅឆាក្តៅឲ្យប្តីឲ្យកូន អត់ទេខ្ញុំអត់យកខ្ញុំខ្លាចឆ្លងជំងឺ មិនខ្លាចចិត្តអីទេដាក់ទៅ អត់ទេខ្ញុំអត់យកទេវាមិន ខ្ញុំខ្លាចឆ្លងជំងឺផ្ដាសាយបាក់សីហើយផ្ដាសាយបាក់សីបាក់សីស្អីគេយកតាយក តបងទៅមុខសិនតាខ្ញុំប្រាប់បងតាទេអាមិនអោយឲ្យហៅឯងប្រាប់ស្អីគេនោះអើយកមាន់2 3ទៅធ្វើមកហូបឆាក្តៅឆាអីឲ្យកូនឲ្យប្តីអីហូបណែកន្លែងមើលស្អីហើយចង់ប្រាប់ស្អីបងនេះឆ្ងល់ដែរណោះ បងស្ដាប់ខ្ញុំសិនណាបងហើយរឿងមាន់ងាប់ហ្នឹងវាមិនមែនជារឿងធម្មតាទេមិនធម្មតាវាងាប់តែវាហ្នឹងខ្ញុំស្ដាប់វិទ្យុកាលពីព្រឹកមិញនេះគេបាននិយាយថាមានក្មេងស្រីម្នាក់បានស្លាប់ដោយសារគាត់ហូបមាន់ហើយនឹងប៉ះពាល់មាន់ដែលងាប់ដោយគ្មានហេតុផលច្បាស់លាស់ណាបងហើយអាជំងឺផ្ដាសាយបាក់សីហ្នឹងវាបង្កគ្រោះថ្នាក់ដល់យើងមិនខ្លះហើយអូនចេះបងម៉េចអូនរឿងហ្នឹងណាចង់ដឹងច្បាស់ក៏ទៅសួរលបងភាពព្រោះគាត់ជាគ្រូពេទ្យសត្វនៅភូមិយើងណាបងអូបងភាពណាចាបងអញ្ចឹងតាអូនឹកតាមទៅខាងដល់បងភាពអើយណែចូលមកលេងសិនមកអង្គុយសិនមកបងមានការសួរបន្តិចមកអញ្ជើញលបងមកចូលមកចានឹងតែថ្លៃប្រាស់បាច់ដែរសុខសប្បាយទេសុខធម្មតាហ្នឹងមិនសូវសប្បាយពួកខ្ញុំមានការអីអ្នកទាំងពីរចង់ចាក់នេះលោកគ្រូពេទ្យសត្វនេះជួបចាក់តែហ្មងខ្ញុំស្មានតែបងបុផាណែគាត់ចង់ចាក់វ៉ាក់សាំងការពារខ្លួនចំណាស់បងទៅចាក់ថ្នាំការពារមិនទៀតអូនវាខួសហើយនិយាយចឹងបងអូនទៅណាខ្ញុំជិះដើរមើលភូមិយើងហ្នឹងម៉េចមាន់ទាងាប់ច្រើនណាស់អូនឯងនិយាយរឿងហ្នឹងគ្មានផ្ទះអ្នកណាផ្ទះខ្ញុំហ្នឹងអូនអើយមាន់ទាចាំឯងពេញធុងរាប់ខែតម្រាំបានប៉ុណ្ណឹងតិចតែ2ថ្ងៃប៉ាំងព្រុសកាច់ងាប់អស់ឥឡូវលក់ឲ្យលបងចាក់យកទៅផ្សារអស់ខ្លះហើយនៅសល់ខ្លះអាថាវាអត់ឲ្យខ្ញុំយកទៅលក់ទៀតព្រោះខ្ញុំខ្លាចឆ្លងជំងឺផ្ដាសាយបាក់សីហ្នឹងណាលបងដល់តែគាត់សួរខ្ញុំថាជំងឺផ្ដាសាយបាក់សីហ្នឹងវាយ៉ាងម៉េច ខ្ញុំមិនដឹងឆ្លើយប្រាប់គាត់ថាម៉េចទេព្រោះអីខ្ញុំដឹងអត់ច្បាស់ដែរហ្នឹងណាលបង ចង់ដល់វាច្បាស់ហ្នឹងណាប្អូន សំណួរនេះជាសំណួរសំខាន់ត្រូវម៉ាច់ហ្មងតោះយើងទៅសាលាឃុំអញ្ចឹង អញ្ចឹងហ៎ តោះបង តោះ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 អ្នកខ្ញុំទៅដែរខ្ញុំសុំដោយសារផងអញ្ចឹងឈប់ឈប់ពាក់បីជើងសិនតោះដោយសារមួយអូនឯងដែរ ការចិញ្ចឹមមាន់ទាដែលមានអនាម័យល្អនិងមានបច្ចេកទេសត្រឹមត្រូវធ្វើឲ្យមាន់ទាឆាប់ធំនិងមានសុខភាពល្អហើយមិនឆ្លងជំងឺ លោកមើលឃើញមើលអធិស្ឋានអញចាំតាមបច្ចេកវិទ្យាអីនឹងប្រទេសនឹងយូរវាអត់ទាន់មកទេមិនចឹងលោកមលី ចំណាយពេលច្រើនមែនតែមាន់ទាឆាប់ធំនិងមានសុខភាពល្អយើងក៏លក់ទៅបានលុយច្រើនដែរតើយើងនាំគ្នាស្ដាប់ការណែនាំពីអ្នកជំនាញបច្ចេកទេសរបស់នាយកដ្ឋានផលិតកម្មនិងបសុព្យាបាលសូមអញ្ជើញបាទ ចាដោយដែលលោកមេឃុំមានប្រសាសន៍អញ្ចឹងនាយកដ្ឋានផលិតកម្មនិងបសុព្យាបាលកំពុងតែណែនាំឲ្យប្រជាកសិករយើងចិញ្ចឹមតាមលក្ខណៈបែបនេះដូចជាការជ្រើសរើសពូជការផ្ដល់ចំណីនិងទឹកបានគ្រប់គ្រាន់ការចិញ្ចឹមដាក់ទ្រុងការថែទាំនិងការចាក់វ៉ាក់សាំងការពារដើម្បីឲ្យកាន់តែច្បាស់ជាងនេះទៀតអ្នកបច្ចេកទេសខាងផ្នែកផលិតកម្មនិងបសុព្យាបាលគាត់នឹងធ្វើបទបង្ហាញពាក់ព័ន្ធនឹងការចិញ្ចឹមសត្វតាមលក្ខណៈបច្ចេកទេសនេះ ការចិញ្ចឹមសត្វនៅប្រទេសកម្ពុជាយើងបែងចែកចេញជាពីរប្រភេទបាទទី1គឺយើងចិញ្ចឹមជាលក្ខណៈគ្រួសារបាទទី2គឺយើងចិញ្ចឹមជាលក្ខណៈឧស្សាហកម្មតែងតែមានជួបប្រទះនៅបញ្ហាប្រឈមជាច្រើនទៅលើជំងឺដូចជាជំងឺញូកាជំងឺអុតបាក់សីជំងឺអាសន្នរោគជំងឺរលាកទងសួតនិងរលាកផ្សេងទៀតបាទប៉ុន្តែនៅក្នុងឱកាសនេះយើងខ្ញុំសូមលើកយកជំងឺផ្ដាសាយបាក់សីដើម្បីយកមកធ្វើការបកស្រាយនៅក្នុងឱកាសនេះដោយសារជំងឺនេះវាប៉ះពាល់ធំទៅលើផ្នែកសេដ្ឋកិច្ចជាតិហើយនិងសុខភាពសាធារណៈបាទព្រោះជំងឺនេះវាអាចធ្វើឲ្យមនុស្សស្លាប់បានបាទហើយជំងឺនេះកើតនៅប្រទេសកម្ពុជាយើងគឺនៅថ្ងៃទី23ខែមករាឆ្នាំ2004មកដល់ពេលនេះវាបានផ្ទុះចំនួន56លើកចំពោះមនុស្សហើយបានស្លាប់37នាក់បាទអញ្ចឹងអត្រានេះស្លាប់ខ្ពស់ណាស់បាទអញ្ចឹងបានជាពលរដ្ឋទូទាំងពិភពលោកគេមានការព្រួយបារម្ភបាទហើយជំងឺនេះផ្ទុះនៅក្នុងប្រទេសអេស្ប៉ាញគឺនៅឆ្នាំ1918 1919អញ្ចឹងវាផ្ទុះយូរមកហើយប៉ុន្តែដោយសារប្រទេសកម្ពុជាយើងជាប្រទេសមួយដែលអំណោយផលបាទក្តៅហើយសើមអញ្ចឹងវាទើបតែកើតនៅក្នុងឆ្នាំ2004នេះបើសិនជាអ៊ីអ៊ំពុកម៉ែបងប្អូនបានជួបប្រទះនៅឃើញសត្វបក្សីនេះងាប់ឬឈឺឬងាប់សូមមេត្តាកុំទៅប៉ះពាល់ឬយកវាមកធ្វើម្ហូបអាហារបាទហើយអ្នកដែលប៉ះពាល់ផ្ទាល់នេះគឺជាអ្នកដែលប្រឈមនិងមានហានិភ័យខ្ពស់ទៅលើការឆ្លងបាទអញ្ចឹងបើសិនជាយើងទៅប៉ះពាល់វាសូមឲ្យអ៊ីអ៊ំពុកម៉ែបងប្អូនមេត្តាធ្វើយ៉ាងម៉េចដើម្បីយើងការពារខ្លួនយើងការពារសុខភាពយើងដោយសារដោយយើងពាក់ម៉ាស់ពាក់ស្រោមដៃដើម្បីការពារកុំឲ្យជំងឺនេះឆ្លងមកដល់ខ្លួនយើងបានបាទហើយជាពិសេសបញ្ហាប្រឈមទៅលើការឆ្លងខ្លាំងបំផុតគឺស្ត្រីមានផ្ទៃពោះនិងកុមារធ្វើយ៉ាងម៉េចយើងកុំឲ្យស្ត្រីមានផ្ទៃពោះឬកុមារនេះទៅលេងនៅកន្លែងដែលមានមាន់ទាឈឺឬងាប់នេះបាទហើយចំពោះជំងឺផ្ដាសាយបក្សីនេះសូមអ៊ីអ៊ំពុកម៉ែបងប្អូនមើលទៅលើការស្លាប់របស់វាទៅលើរោគសញ្ញារបស់វាគឺទី1រោគសញ្ញារបស់វាហ្នឹងហោងក្បាលចំឈាមឡើងពួរស្វាយបាទសេនឹងនងរបស់វានេះហោងចំឈាមពួរស្វាយបាទហើយហោងជើងរបកសកាជើងរបស់វាហ្នឹងក៏ឡើងចំឈាមពួរស្វាយដូចគ្នាបាទហើយសេនឹងនងហ្នឹងឡើងចំឈាមពួរស្វាយដូចគ្នាបាទនេះហើយជារោគសញ្ញានៃជំងឺផ្ដាសាយបក្សីហើយម្យ៉ាងទៀតគឺយើងមើលអត្រាងាប់ហ្នឹងគឺងាប់ខ្ពស់គឺងាប់ទ្វេដងបាទហើយនៅពេលដែលជំងឺនេះកើតស្ថាប័នមានសមត្ថកិច្ចក៏ដូចជាក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជាពិសេសរាជរដ្ឋាភិបាលគាត់មានការយកចិត្តទុកដាក់ណាស់បាទគាត់បានចេញប្រកាសបាទចេញសជួរណដើម្បីទប់ស្កាត់ចលនាបក្សីផលិតផលមានដើមកំណើតបក្សីចូលពីប្រទេសជិតខាងដើម្បីធ្វើយ៉ាងម៉េចទប់ស្កាត់កុំឲ្យឆ្លងដល់ប្រទេសកម្ពុជាយើង ចំពោះវិធានការបសុព្យាបាលយើងទៀតយើងបានធ្វើការណែនាំធ្វើការចុះផ្សព្វផ្សាយបង្កើតជាក្រុម Task Force ដើម្បីចុះជួយអន្តរាគមន៍ដល់ប្រជាពលរដ្ឋនៅពេលណាដែលមានព័ត៌មានថាមានជំងឺបក្សីនេះងាប់មិនប្រក្រតីអញ្ចឹងយើងធ្វើការចុះជួយអន្តរាគមន៍ជាបន្តជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើដល់អ្នកពាក់ព័ន្ធជាពិសេសអ្នកចិញ្ចឹមបក្សីបើសង្ស័យថាមានជំងឺផ្ដាសាយបក្សីកើតលើសត្វឬចម្ងល់នានាសូមតាក់ទងមកភ្នាក់ងារសុខភាពសត្វភូមិមេភូមិមេឃុំឬតាក់ទងតាមប្រព័ន្ធព័ត៌មានតនហេតុការណ៍ដែលមានលេខទូរស័ព្ទ012 214 970និង012 833 795សូមអរគុណ អ្នកបុផាអើយ ចា ពីដើមថ្ងៃនេះទៅមាន់ងាប់អ្នកបុផាខ្ញុំទិញទេខ្លាចវាជួមអានេះក៏ប៉ុន្តែប្រធានអ្នកបុផាឯងនោះលី លបងឯងអាចតែខ្ញុំវាមិនអាចហើយណែអាចចំណែករឿងមាន់នេះវិញខ្ញុំទៅវិញនឹងខ្ញុំចិញ្ចឹមវាលែងងាប់ហើយព្រោះខ្ញុំបានមករៀនសូត្រចេះដឹងយល់ច្បាស់អំពីជំងឺផ្ដាសាយបក្សីហើយបើទោះមានមាន់ងាប់នឹងក៏ខ្ញុំឈប់លក់ឲ្យលបងឯងដែរព្រោះវាខ្លាចឆ្លង យើងរួមគ្នាបង្ការការចម្លងមេរោគនិងទប់ស្កាត់ជំងឺផ្ដាសាយបក្សីកុំឲ្យកើតមាននៅសហគមន៍យើង។